បន្ទាបអើយអេអាយត្រូវចាំអាបាតច្បាស់ទៅណាតាមមានប្រពន្ធជាដាច់ខាតណាស់ហ៊ុយព្រោះអីជាសងសានគ្នាដបងដបងនិយាយពីដូចសពុតក្នុងខ្នត់អញ្ចឹងឲ្យតែបានយូរបន្តិចទៅចាប់ផ្ដើមកេះមិនឈប់កេះពេលណាខាតទៅបងកេះព្រឹកថ្ងៃកេះទាំងយប់ឯងគ្មានពេលចេញទៅណាមកណាសោះហ៎អញ្ចឹងបងមានប្រពន្ធធ្វើអីហ៎វាគ្រាន់បើជាងប្រើដៃអានេះមិនដែលលិខិតកម្មបាញ់ចិញ្ចក់ទេអីមិនឆ្លាក់